Ok, lô số này tao khné nó không cóបណ្ដាញ YouTube គឺដូចជានៅក្នុងសង្គមបណ្ដាញ Facebook អូខេអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាពី app tnaot ដែលបានធ្វើការ update ថ្មីនៅទម្រង់ថ្មីអូខេគឺវាបាន update ហើយវាបានផ្ដល់ជាព័ត៌មានមកឲ្យយើងណាអូខេអញ្ចឹងអ្នកនរគ្នាអាចចូលទៅមើលនៅក្នុង app tnaot បានអូខេអញ្ចឹងអ្នកនរគ្នាមើលកន្លែងទំព័រដើមទៅក្នុងក្រោមនេះកន្លែងទំព័រដើមទៅណាចេះមកហើយវានឹងឃើញអ្នកឃើញទេនេះអូខេអញ្ចឹងវាថាការកែសម្រួលកម្មវិធីអញ្ចឹងអ្នកនរគ្នាចុចលើនឹងទៅហើយយើងចុចមកអានទាំងអស់គ្នាតើវាបានធ្វើការប្រែប្រួលមិនណាហើយ app tnaot បានផ្ដល់ដំណឹងឲ្យយើងមិនណាអូខេអញ្ចឹងខ្ញុំអានតែម្ដងតាអញ្ចឹងក្រុមហ៊ុនtnaot សូមជូនដំណឹងដោយខាងក្រោមដោយសារការកើនឡើងនៃចំនួនអ្នកប្រើប្រាស់អូខេអញ្ចឹងកើនឡើងយើងខ្ញុំបានទទួលពីមតិអ្នកប្រើប្រាស់ជាច្រើនទាក់ទងទៅនឹងបញ្ហាដកប្រាក់យឺតនិងការបើកមើលព័ត៌មានមិនបានអូខេដូចនេះក្រុមហ៊ុនយើងខ្ញុំបានសម្រេចធ្វើការពង្រីកទម្រង់ប្រព័ន្ធនិងឧបករណ៍សម្រាប់ tnaot app ដើម្បីដោះស្រាយបញ្ហាទាំងនេះជូនដល់អ្នកប្រើប្រាស់ដើម្បីធ្វើការពង្រីកប្រព័ន្ធនេះយើងខ្ញុំតម្រូវឲ្យធ្វើការផ្អាកដំណើរការកម្មវិធីណែនាំមិត្តភ័ក្តិអូខេអញ្ចឹងមានន័យថាចំពោះការណែនាំមិត្តភ័ក្តិគឺយើងផ្អាកសិនហើយនឹង base កកម្មអូខេអញ្ចឹងនឹង base កកម្មកាក់មាសមួយរយៈចាប់ពីថ្ងៃទី20ខែ5បាទ2019នេះតទៅអូខេអញ្ចឹងមានន័យថាការណែនាំមិត្តភ័ក្តិហើយនឹងការរោគនៅកាក់មាសអញ្ចឹងវាធ្វើការឲ្យអាប់ដេតអញ្ចឹងវាអត់ទាន់ឲ្យយើងលេងអីទេណាហើយការណែនាំមិត្តភ័ក្តិក៏អត់បានដែរហើយការស្វែងរកនៅកាក់មាសក៏អត់បានដែរណាអញ្ចឹងវាផ្ដល់ដំណឹងឲ្យអញ្ចឹងមួយទៀតការសម្រួលមានដូចខាងក្រោមរៀបចំប្រព័ន្ធណែនាំមិត្តភ័ក្តិនិងកាក់មាសថ្មីអូខេអញ្ចឹងគេនឹងរៀបរាប់ណែនាំនឹងស្វែងរកកាក់មាសថ្មីហើយណាអូខេតភ្ជាប់ប្រព័ន្ធជាមួយសេវាកម្មធនាគារនិងផ្នែកដកលុយទាំងឡាយបន្ថែមដើម្បីឲ្យការដកប្រាក់បានលឿនជាងមុនអូខេអញ្ចឹងចាប់ផ្ដើមអាប់ដេតហើយអូខេបន្ថែមបេសកកម្មនិងល្បែងកំសាន្តចាប់រង្វាន់អូខេពិតជាលយមែនណាអូខេជាមួយគ្នានេះដែលក្រុមហ៊ុនការងារបានឃើញកំណត់ល្អពីការស្រង់មតិរបស់អ្នកប្រើប្រាស់ខាងក្រមការងារកំពុងធ្វើការសាកល្បងដើម្បីបញ្ចូលគំនិតទាំងនេះនឹងtnaotដែរអូខេយើងនឹងខិតខំបន្តផ្ដល់ប្រយោជន៍ឲ្យកាន់តែច្រើនសម្រាប់លោកអ្នកក្នុងការប្រើប្រាស់ app tnaot អូខេអញ្ចឹងអ្នកដែលប្រើប្រាស់ app tnaot ចាប់ផ្ដើមមានឱកាសថ្មីហើយណាអូខេអញ្ចឹងសម្គាល់កម្មវិធីរកលុយតាមការណែនាំមិត្តភ័ក្តិនិងកាក់មាសនឹងបើកដំណើរការអូខេបើកដំណើរការជាធម្មតាវិញក្រោយពីការរៀបចំពង្រីកប្រព័ន្ធនេះបានសម្រេចអំឡុងពេលដែលផ្អាកកម្មវិធីនេះគឺពុំប៉ះពាល់ដល់ទឹកប្រាក់ក្នុងគណនីរបស់អ្នកឡើយអ្នកនៅតែអាចបន្តការដកប្រាក់និងការបញ្ចូលលុយទូរស័ព្ទបានដូចធម្មតាអូខេអញ្ចឹងអានអស់ទៅការសន្សំដកលុយដែលពុំទាន់ពិនិត្យយើងខ្ញុំកំពុងតែបន្ថែមកម្លាំងក្នុងការពិនិត្យឲ្យបានអស់ក្នុងរយៈពេលឆាប់នេះណាដើម្បីចាប់ផ្ដើមការបរិយាប្រព័ន្ធឲ្យកាន់តែល្អប្រសើរជាងមុនអាស្រ័យហេតុនេះសូមអភ័យទោសចំពោះរាល់ការអាក់ខានទាំងឡាយដែលបានកើតឡើងអូខេអញ្ចឹងapp tnaot វាធ្វើការអាប់ដេតថ្មីហើយឥឡូវយើងចាំមើលទាំងអស់គ្នាណានៅពេលខាងមុខទៀតអញ្ចឹងចាប់ពីថ្ងៃទី20ទៅគឺថ្ងៃហ្នឹងថ្ងៃទី20ហ៎នេះអូខេថ្ងៃទី20ចាប់ថ្ងៃហ្នឹងទៅវាធ្វើការផ្អាកសិនហើយចំពោះការធ្វើបេសកកម្មហើយនឹងការរកសមាជិកណាអញ្ចឹងអ្នកទាំងអស់គ្នាតាមដានមើលទាំងអស់គ្នាណាអូខេខ្ញុំបាទ Pro KM គឺមានតែប៉ុណ្្នឹងទេអូខេអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតណាបាយបាយ